นลือนาเตเรียงสมัยจังโจลเนตราสรอวังจันดาเนี่ยนาออยตึกพเนกโฮคือเจ็บเบ้งดงสาวสายเล่นจองต่อสู้สู้รอนิดงอสบดปดสมอสนายหากองได้เนตราจัดจาบสาดานตึ้งพเนกกองกำตามเชรกบำบายขมีนกระไดเมตาสองนวดตึ้งพเนกตรือรองสูงดอลจีดนาให้ดวยวิรินี่คือจีกอนไซต้ากอนไซนี่คือจีกอนไซต์ดอกบัวระนาเกโดยซาเตกอนไซนี่ฮอยเติบเติบเอาจิตไปโดนกายดอกขยงบามาดอกตีนี่นู่นคือจีจูนะนวลนี่ไอ้จะมาจะให้โอ้ยHa ha ha!
នុនអាដែនអាដនហេតុអីបានពួកឯងធ្វើអញ្ចឹងដាក់យើងនេះមកពីឯងចង់ចឹងក៏មិនសំមុខអញប្រាប់ទៅអូនខ្ញុំមានកំហុសអីបានមកចាប់ខ្ញុំគឺពិបាកសម្រាប់មន្ត្រីនៃរាជធានីមិនបាត់ទេបងនោះគេជាប្រឡោមអរិបាទមិនតែមកចង់គាត់ខ្លួនខ្លាំងផងរឿងអីមិនទៅសម្រាប់ចង់បាត់អីមានបាត់ក្រិតពីរាជធានីពួកខ្ញុំមកនេះមិនមែនមកចាប់មនុស្សខុសនោះទេនេះខ្លួននេះឯងត្រូវតែស្លាប់នេះឯងមិនអាចបើជាអឹងទៅកន់យើងមកទៀតស្លាប់ហើយស្លាប់ហើយនេះបងអត់ធ្វើអីសាត់ខាសាត់ខាសាត់ទៅសាត់ទៅបងអត់សាត់ទៅកុំប្រកាន់អីអ្នកនាងទម្រាំបានជួបគ្នានេះគឺពិបាកបន្តិចហើយមិនអីទេនេះវាគឺជាការងាររបស់ខ្ញុំអញ្ចឹងខ្ញុំត្រូវតែទ្រាំបន្តិចហើយតើពួកយើងរៀបចំពិធីយប់នេះមែនទេមែនហើយមើលទៅទីនេះតំណងណាយតាគួរឲ្យចង់សម្រាកលេងណាស់យប់នេះបើមានការខ្វះខាតអីលោកតារារៀបការប្រាប់ខ្ញុំខ្ញុំនឹងដាក់កងកម្លាំងបន្ថែមទៀតបាទបន្តិចទៀតខ្ញុំនឹងរៀបចំកងកម្លាំងប៉ុន្តែខ្ញុំនៅមើលទីតាំងឲ្យបានច្បាស់សិនលោកតើធ្វើការបានល្អពីព្រោះយប់នេះខ្ញុំជាប់សមាធិផងបាទនេះខ្ញុំអរគុណខ្លាំងណាស់ដែលលោកនេះបានផ្ដល់កិត្តិយសឲ្យខ្ញុំបែបនេះបានមិនអីទេចាតោះយីគឺពួកញោមទាំងអស់មានចម្ពាក់កម្មនឹងគ្នាណាតើតើពួកញោមត្រូវតែសងគ្នាឲ្យអស់ទើបដំណើរជីវិតមនុស្សពីរនាក់នោះបានទៅចាប់ជាតិខ្ញុំប្រុសម្នាក់នេះឆាប់តាមអាត្មាមកគណៈបដិជគុណខ្ញុំកណាសូមផ្លែខ្ញុំតែខ្ញុំលោកម្ចាស់ខ្ញុំសូមអរគុណលោកម្ចាស់ហើយដែលលោកម្ចាស់បានបំពេញបំណងឲ្យខ្ញុំមិនអីទេមើលឯងយើងនៅតែអាណិតឯងនិងស្រឡាញ់ឯងខ្លាំងឡើងទៅទៀតប៉ុន្តែខ្ញុំមិនមែនជាមនុស្សដូចមុនទេលោកម្ចាស់យើងដឹងថាយើងនិយាយជាមួយនឹងមនុស្សឬមួយជាមួយនឹងខ្មោចឯងមិនបាច់បែកចែកទេសូមតែវិញ្ញាណខាងឯងទៅកាន់សុគតិភពនិងទៅកាន់ភពដែលគ្មានកាច្រណែនឈ្នានីនឹងកັບសម្លាប់គ្នាទៅចប់ខ្ញុំអរគុណលោកម្ចាស់
អីទេមើលឯងខ្ញុំលេលោកម្ចាស់សិនហើយមើលឯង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 មិនគួរសម្លាប់សម័យតាំងថ្ងៃចឹងសោះគិតឆាប់ទៅហើយយ៉ាងម៉េចទៅហើយលោកតាសៀវភៅដែលខ្ញុំពឹងពាក់លោកតាឲ្យជួយសម្រួលនោះសេចិត្តចប់ឲ្យលោកម្ចាស់ហើយជីវិតនេះចប់បរបោហើយហើយថ្ងៃស្អែកណាលោកម្ចាស់អាចយកទៅតម្កល់ទុកនៅឯព្រះវិហារចាស់បាននេះនុនវាមិនបាយមិនទឹកទេលោកម្ចាស់វាគិតតែយំស្រែកអំពីកំហុសដែលខ្លួនបានប្រព្រឹត្តអោយវាស្លាប់មុនការកាត់ទោសទៅអាមនុស្សជួចជាតិបែបនេះនោះយើងមិនខ្វល់វាទេខ្វល់តែមនុស្សរស់ទៅបាទលោកម្ចាស់អញ្ចឹងលោកតាយប់នេះខ្ញុំនឹងកំដរលោកតាសរសេរសភៅរនាតឲ្យចប់អញ្ចឹងក៏បានដែរបានហើយពួកលោកទៅសម្រាប់ចុះតែព្យាយាមធ្វើការងារឲ្យហើយទៅអរគុណលោកម្ចាស់អញ្ចឹងមានសិនហើយប្រហែលថ្ងៃទី10ថ្ងៃនេះជាថ្ងៃទី5ហើយលោកតាថ្ងៃនេះជាថ្ងៃទី3ហើយបើសិនជាតាសេចប់ថ្ងៃនេះថ្ងៃស្អែកនឹងដង្ហែរនាតឯងសរសៃសោតថៃសុភ័យនឹងព្រះវិជាអត់ទេលោកតាខ្ញុំចង់ឲ្យលោកតាសរសៃចំទេហេតុអីទៅចៅខ្ញុំចង់ឲ្យរនាតនឹងកំសែងសោកទុកនឹងទីនេះលោកតាមិនបានទេចៅនេះហើយជាសំណពររបស់លោកម្ចាស់មកបានឲ្យទៅមួយតាមុននេះហ៎ព្រះរាជគុណមានសន្និការថានឹងមានមនុស្ស4នាក់ចូលរួមធ្វើពិធីដែរតើនរណាគេទៅធ្វើពិធីដូចពួកយើងដែរខ្ញុំក៏មិនដឹងដែរប៉ុន្តែពួកយើងត្រូវមានការប្រុងប្រយ័ត្នទៅនៅជាមួយលោកតាដើម្បីសម្ដែងការសរសេរសិភៅលើកចុងក្រោយតាសូមអរគុណលោកបាឡាត់ហើយនិងលោកមន្ត្រីដែលបានផ្ដល់កម្លាំងចិត្តឲ្យតាក្នុងការសរសេរសិភៅនេះបានចប់សព្វគ្រប់ជូនវិញ្ញាណខណ្ឌរបស់អ្នកទាំងពីរទៅកាន់ពុកសពដែរលោកបាឡាត់បឿនយប់នេះយើងត្រូវតែនៅដល់ចប់ណាស់ដើម្បីជាកម្លាំងជំរុញទឹកចិត្តលោកតាឲ្យសរសេរសិភៅរនាតឲ្យដល់គោលដៅមិនជាបញ្ហាទេលោកមឿនអានយើងជួយមនុស្សពីរនាក់ដែលមានចិត្តស្មោះគឺបានបនច្រើនណាស់ចឹងអូឯងThank you.
គឺមានក្នុងសិភៅនេះទាំងអស់ណាញោមប៉ុន្តែខ្ញុំកណាមើលទៅដូចជាក្នុងការក្តីសម័យយ៉ាងមិនដឹងទេប្រតិពលសម័យគឺជាកាពិតកាពិតគឺជាញាណពីអតីតជាតិដែលពួកញោមមើលមិនដឹងដូចនេះញោមឆាប់ទៅជួបជុំគ្នាទៅនឹងធ្វើពិធីសមាធិក្នុងយប់នេះកណាប្រជាជនចាំខ្ញុំកណាប្រាប់ពួកគេប៉ុន្តែមានញោម4នាក់ទៀតគឺសូមចូលរួមក្នុងពិធីនោះដែរខ្ញុំកណាអបប្រគុណហតិគុណចំបាទបងមុននេះប្រដាជគុណមានសន្និការថានឹងមានមនុស្ស4នាក់ចូលរួមធ្វើពិធីដែរតើនរណាគេទៅធ្វើពិធីដូចពួកយើងដែរខ្ញុំក៏មិនដឹងដែរប៉ុន្តែពួកយើងត្រូវមានការប្រុងប្រយ័ត្នទៅតោះពួកយើងនាំគ្នាស្វាគមន៍លោកជំទាវយាយរបស់នាងសូរិយាជំទាវយាយជំរាបសួរលោកជំទាវយាយចាលើកដៃថ្វាយព្រះខ្ញុំបានត្រៀមមហាក្រៀមក្រៀមមកជាច្រើនទុកសម្រាប់ក្មួយក្មួយញ៉ាំក្នុងយប់នេះអរគុណជំទាវយាយអរគុណជំទាវយាយThank you.
នាងនួនអ្នកនាងនួន